ទូរទស្សន៍វិទ្យុទស្សនាវដ្តីកាសែតនិងអ៊ីនធឺណិតប្រព័ន្ធផ្សព្វផ្សាយមានច្រើនរូបភាពអ្នកធ្វើប្រព័ន្ធផ្សព្វផ្សាយក៏មានច្រើនដែរអាចជាយុវវ័យឬអ្នកដែលមានបទពិសោធន៍យូរឆ្នាំចុះបើយុវវ័យជាអ្នកធ្វើវិញតើយុវវ័យគួរជឿលើប្រព័ន្ធផ្សព្វផ្សាយទៅនោះអត់នេះជាប្រធានបទដែលលោក9តាមវិទ្យុនឹងជជែកនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយវេលាម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ FM 103 MHz ខ្ញុំឡ້ອຍអ្នកឡ້ອຍឡ້ອຍ9